្រើនបាទលេចច្រើនបងប្អូនអើយបាទលេចអស់ហើយបងប្អូនបាទលេចអស់ហើយបាទហូរលើផ្លូវតែម្ដងបាទហូរលើផ្លូវតែម្ដងបាទនេះគឺជាស្ថានភាពបាទទឹកចំនួននៅខាងស្រុកអង្គរបរិយបងប្អូនបាទថ្ងៃនេះត្រូវនៅថ្ងៃទីថ្ងៃទី2បាទថ្ងៃទី2ខែតុលាឆ្នាំ2022ឥឡូវនេះទឹកកំពុងតែសម្រុកបុកបោកខ្លាំងមែនទែនបាទសោស្ញាចតែម្ដងបាទនេះគឺជាផ្លូវដែលខ្ញុំធ្វើដំណើរនេះបាទគឺផ្លូវចាក់កស៊ូបាទផ្លូវចាក់កស៊ូប៉ុន្តែឥឡូវទឹកហូរច្រោះហើយបាទហូរច្រោះដាច់អស់ហើយបាទនេះគឺស្ងួនធ្ងរមែនទែនបងប្អូនបាទស្ងួនធ្ងរបាទផ្លូវហូរចង់ប្រវែងនេះបាទចង់2គីឡូដីឯងបងប្អូនណាបាទបាទចង់2គីឡូដីហើយបាទបើកម៉ូតូមិនចង់អ្នកបើកម៉ូតូឯងមិនចង់រួចទេបងប្អូនអើយបាទបាទនេះបាទបើកម៉ូតូមិនចង់រួចទេអូទឹកបុកមកខ្លាំងពេកបាទទឹកមកពីខាងប្រទេសថៃបាទហូរមកតាមស្រុកបវលបាទស្រុកបវលស្រុកស្ពៅលូនបាទអូចូលក្លុកតែម្ដងបងប្អូនបាទបាទអញ្ចឹងសូមបងប្អូននៅបាយខាងក្រោមមកមានការប្រុងប្រយ័ត្នបាទពីព្រោះឥឡូវនេះទឹកកំពុងតែហក់ឡើងយ៉ាងគំហុកតែម្ដងនៅខាងឃុំសឿបាទស្រុកអង្គរបរិយខេត្តបន្ទាយមានជ័យបាទពីមុនមកផ្លូវនឹងខ្ពស់ដែរបាទឥឡូវទប់អត់ឈ្នះហើយឥឡូវវាហូរលើផ្លូវហើយបាទបាទឥឡូវហូរលើផ្លូវហើយទឹកហូរលើផ្លូវហើយផ្លូវនេះខ្ពស់ដែរពីមុនឥឡូវហូរលើផ្លូវពេញព្រៀបហើយណាខ្ញុំទៅជួយបាទនេះបាទនេះនេះស្ថានភាពបាទកន្លែងផ្លូវលិចទឹកបងប្អូនណាបាទស្ថានភាពកន្លែងផ្លូវលិចទឹកបាទនៅមានខាងមុខទៀតក៏លិចខ្លាំងដែរបងប្អូនអើយបាទបាទអញ្ចឹងគឺបាទខ្ញុំចុះ live call តែម្ដងបងប្អូនណាបាទទីនេះគឺនៅក្នុងឃុំចំណោមបាទស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបាទនេះគឺផ្លូវចាក់កស៊ូទេប៉ុន្តែថ្ងៃនេះគឺទឹកចំនួនបុកមកធ្ងន់ធ្ងរតែម្ដងបាទមានអ្នកបាទមកទៅលេងផងទៅលេងផងហើយមកនេះអូបាទហើយឃើញមានមនុស្សមកកក់ពុញបាទមកលេងទឹកផងក៏ទៅណាទៅណីយកខ្ញុំក៏មិនដឹងដែរប៉ុន្តែផ្លូវនេះគឺមានញឹកមួយសំខាន់ដែរតែឥឡូវហូរដាច់អស់ហើយណាបាទហូរដាច់អស់ហើយបាទអ្នកខ្លះក៏អូសម៉ូតូអ្នកខ្លះក៏ជិះតែដូចកន្លែងនេះអីគឺបាទជ្រៅចង់ធ្វើជង្គង់ហើយបាទសូមជម្រាបថាបាទនេះគឺផ្លូវសាយសមនបាទផ្លូវពីចំណោមបាទទៅសាយសមនបាទឥឡូវទឹកហូរលើផ្លូវតែម្ដងប្រិមិត្តបាទចង់ធ្វើជង្គង់
បាទទឹកបុកមកខ្លាំងបាទថ្ងៃទី2នេះបាទនៅខាងមុខក៏មានលិចកាន់តែធ្ងន់ធ្ងរទៀតដែរបាទនៅខាងមុខមើលពូទឹកទំឡើងឯហ្នឹងឯងពូឡើងឯនេះខ្លាំងឯងទឹកនេះមកពីបាត់ដំបងឯងឯងមកនោះឯងបាទបាទនៅមុខមានលិចទៀតឯងពូបាទបងប្អូនតាមប្រជាជនយើងក៏ប្រាប់ទឹកទំឡើងខ្លាំងនៅថ្ងៃនេះឯងបាទបាទនៅក្នុងខេត្តបន្ទាយមានជ័យទាំងមូលបាទមានផលប៉ះពាល់ដោយសារតែទឹកជំនន់ហ្នឹងគឺ2000គ្រួសារជាងបាទសរុបទៅហើយនៅមានជាបន្តបន្ទាប់ទៀតបាទអាចឈានចូលដល់5000នៃគ្រួសារអីហើយហើយបើនៅខាងខេត្តសៀមរាបបាទប៉ះពាល់គឺ20000គ្រួសារបាទមានគោយន្តដឹកទូកដឹកត្រូវទៀតមកលើនៅគោយន្តដឹកទូកដឹកទូកទៅមកណាបាទជាជុំបាទជិះទៅជិះមកផ្លូវនឹងឥឡូវមិនទឹកខ្លាំងមែនទេបាទប្រិមត្តទស្សនិកជនដែលកំពុងតែតាមដានទស្សនាតាមរយៈ Channel Facebook ដំណឹងពីស្រុកខ្មែរបាទថ្ងៃនេះខ្ញុំបានមកផ្តិតយករូបភាពតាក់ទងនឹងគ្រោះទឹកជំនន់ដ៏ធំបាទនៅខាងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបាទថ្ងៃនេះគឺទឹកចាប់ផ្ដើមហក់ឡើងខ្លាំងមែនទែនបងប្អូនណាលិចផ្លូវអស់ហើយបាទលិចផ្លូវធ្វើដំណើរនេះជាផ្លូវជាតិជាផ្លូវចាកាស៊ូប៉ុន្តែឥឡូវនេះបាទគឺទឹកបុកមកខ្លាំងមែនទែនបងប្អូនបាទបាទថ្ងៃនេះទឹកបុកមកខ្លាំងមែនទែនបាទទឹកបុកមកខ្លាំងណាស់បាទរហូតដល់លិចផ្លូវជាច្រើនកន្លែងបាទបាទថ្ងៃនេះបាទគឺត្រូវនៅថ្ងៃទី2ខែតុលាឆ្នាំ2022បាទនៅ
ខាងឃុំចំណោមស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបាទបាទខាងមុខនោះគឺជាទឹកចំនួនបាទជន់លិចបាច់ផ្លូវខ្លាំងមែនទែនបងប្អូនជាពលរដ្ឋជឿធ្វើដំណើរទៅមិនដឹងជាយ៉ាងណាទេបាទខ្ញុំនឹងទៅប្រាប់ជារូបភាពនេះតែម្ដងបាទទឹកសស្ញាយតែម្ដងពុកម៉ែបងប្អូនអើយបាទឡើងខ្លាំងណាស់ថ្ងៃនេះបាទទឹកឡើងខ្លាំងមែនទែនតែម្ដងបាទនេះទៅឡើងមកថ្មីថ្មីទេបាទភ្លៀងភ្យុះប្រហែលថ្ងៃជាប់គ្នានេះបាទឥឡូវយើងឃើញលទ្ធផលមកហើយបាទគឺទឹកជំនន់បាទចាប់រាមជន់លិចសស្ញាយតែម្ដងឥឡូវនេះដាច់ផ្លូវដាច់ស្ពានហើយបងប្អូនបាទបាទនេះបាទដាច់ផ្លូវអស់ហើយបាទបាទសូមបញ្ជាក់ថានៅក្នុងខេត្តបន្ទាយមានជ័យបាទក្នុងឆ្នាំនេះក៏មានករណីទឹកជំនន់នៅច្រើនស្រុកដែរបាទមានច្រើនស្រុកច្រើនក្រុងដែរដូចជានៅខាងស្រុកភ្នំស្រុកបាទហើយនៅខាងស្រុកពនិតព្រះបាទនៅខាងគោបរីបាទហើយនេះនៅគោបរីនេះបាទគឺលិចធួនគោជាងគេតែម្ដងបាទពុកម៉ែបងប្អូនជ្រាបជាដំណឹងបាទព័ត៌មានតាមរយៈ Channel ដំណឹងពីស្រុកខ្មែរបាទសូមជម្រាបថាឥឡូវនេះគឺកំពុងតែមានបញ្ហាទឹកចំនួនណាស់បងប្អូនអើយបាទនេះគឺជាផលដំណាំដែលត្រូវជន់លិចអស់ហើយបាទខាងនោះជែកនៅលំលំទេបាទចែកនៅលំលំទេបាទហើយទៅតាមនេះគឺសិតទៅទឹកតែម្ដងបាទគឺលិចតែម្ដងមកលិចតែម្ដងបាទមានកន្លែងខ្លះទៀតបាទផ្ទះក៏លិចដែរបាទលិចទាំងផ្ទះឥឡូវនេះលិចផ្លូវជាជនកពររៀបចំស្មាច់រៀបចំកណូតមកដើម្បីធ្វើដំណើរជលោះវិញអានេះខ្ញុំកំពុងតែធ្វើការរត់យករូបភាពបាទផ្ទាល់តែម្ដងបាទពីកន្លែងដែលមានទឹកបោកបោខ្លាំងដោយសារមានភ្យុះប្រហែលថ្ងៃបាទហើយទឹកមកពីថៃមកពីខាងសុពៅលូនបាទមកពីខាងស្រុកបវលខេត្តបាត់ដំបងឥឡូវនេះគឺធ្លាក់មកដល់ប្រទេសមានជ័យបាទធ្លាក់មកដល់ស្រុកអង្គរបរិយបងប្អូនបាទបាទហូរចិត្តមុខស្ពានអស់ហើយហូរចិត្តមុខស្ពានអស់ហើយ